មានអាថ៌កំបាំងអ្វីអូយខ្ញុំឈឺពោះខ្ញុំត្រូវការទៅហើយទ្រង់បានចាក់ចេញពីព្រះបរមរាជវាំងហើយយាងទៅកាន់ស៊ីហ្វាប៊ីលីនាងប្រាកដជាមិនធ្លាប់បានឃើញវាពីមុនមកទេរដូវក្តៅប្រភេទនេះជំរុញឲ្យមានការភ័យខ្លាចខ្ញុំគិតថានាងឯកាគ្មានទ្រូងបុរសនៅក្នុងខ្ញុំទេបើប្រៀបធៀបទៅនឹងពួកគេខ្ញុំអន់ជាងពួកគេទាំងស្រុង ពួកគេគួរតែបានដើរលេងនៅខាងក្រៅយូរហើយមនុស្សគ្រប់គ្នាគួរតែដេកលក់ហើយឥឡូវនេះ ខ្ញុំនឹងសរសេរសៀវភៅមួយក្បាលដោយផ្អែកលើរូបភាពនេះកំណត់ត្រារបស់កូនប្រុសខ្ជះខ្ជាយក្នុងខ្យល់នីតិក្រធ្វើម៉េចលក់ដាច់រាល់ថ្ងៃបានច្រើនម្លេះតើអ្នកចុងក្រោយដែលចូលទៅក្នុងជំរំនោះស្ងួតទេលួចតូចតាចអ្វីវាដោយសារតែខ្ញុំខ្លាចអ្នកនឹងដឹងថាខ្ញុំជាស្ត្រីនោះក្រោកពីព្រលឹមរាល់ថ្ងៃខ្ញុំចូលគេងមុនឆ្កែហើយនៅភ្ញាក់ពីដំណេកយឺតជាងខ្ញុំខ្ញុំបានគូររង្វង់រួចហើយខ្ញុំមិនមានបំណងធ្វើដូច្នោះទេតើខ្ញុំមិនបានទៅហាត់បន្ថែមទេកំពុងព្យាយាមតាមទាន់ល្បឿនរបស់អ្នកទោះបីជាមានការហ្វឹកហាត់បន្ថែមជារៀងរាល់ថ្ងៃក៏ដោយក៏គាត់នៅតែមើលទៅកាន់តែល្ងងថែមទៀតលោកគ្រូ ប៉ាការប្រមាថរបស់គាត់ចំពោះខ្ញុំគឺជាការប្រមាថមកលើខ្ញុំដែរសមត្ថភាពរបស់អ្នកអ្នកកុំញុះញង់សាបព្រោះភាពមិនចុះសម្រុងគ្នាដោយម៉ាសារាងកាយរបស់ខ្ញុំខ្ញុំនឹងឲ្យអ្នកនៅដល់ប្រេងអស់នេះអណ្ដាតពីសរបស់ម្ទេស Cherry នេះពិតជាមានពីសមែនប៉ុន្តែរូបរាងរបស់នាងពិតជាអស្ចារ្យណាស់វាជារឿងគួរឲ្យអាណិតណាស់ដែលត្រូវបានអ្នកគាំទ្រហ្គេមអះអាងថាជាស្ថាប័នជួញដូរសម្រាប់ព័ត៌មានស៊ើបការសម្ងាត់បុរសម្នាក់នេះជាមនុស្សពិសេសរបស់ឪពុកខ្ញុំ មានបំណងចង់រកគ្រូពេទ្យដ៏ទេវភាពដើម្បីរៀបចំប្រេងបន្ទាប់ពីការហ្វឹកហាត់អាចពង្រឹងខ្ញុំនឹងជួយអ្នកជាមួយនឹងកាយសម្ទារបស់អ្នកនៅពេលក្រោយបើអ្នកលាបវាខ្ញុំនឹងមិនប្រើវាទេខ្ញុំមិនមានលទ្ធភាពទិញវាទេខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅប្រេងដ៏មានតម្លៃនេះជាអំណោយបន្ទាប់មកអ្នកនិយាយលាម្ដាយក្មេករបស់អ្នកនិងការរអ៊ូទាំរបស់គាត់ខ្ញុំនឹងជួយអ្នកដោះសម្លៀកបំពាក់របស់អ្នកចេញទេបើអ្នកមិនចង់មកទេអ្នកពិតជាមិនចាំបាច់មកទេ